អញ្ញាធិបតេយ្យប្រំទាំងកងកម្លាំងអ៊ុយក្រែនបានរាយការណ៍ជាបន្តនៅថ្ងៃនេះថារុស្ស៊ីបានបើកការវាយប្រហាររំពងពេញអាកាសខ្លាំងយកតាមែនទែនចេញពីគ្រប់ទិសដៅសម្រុកមកលើរដ្ឋធានីគៀវនិងទីក្រុងជិតខាងយោងតាមអ្នកកាសែតអាលចាសេរ៉ាដែលបានកំពុងស្ថិតនៅកន្លែងកើតហេតុផ្ទាល់បានបានដឹងសេចក្តីរាយការណ៍លម្អិតថានៅថ្ងៃប្រហ័សទី 26 ប្រមូនខែធ្នូឆ្នាំ 2022នេះរុស្ស៊ីបានបើកការវាយប្រហារយ៉ាងខ្លាំងបំផុ
phong đài. Dòng tăng áp bát tì krong khá kêu phía kháng cáo lô y hóa tê rệt khấu nây bà tê hội kháng bà rì kà thá. Mì xưa rô bà rửa xí bàn hò mốc bì krup tử đáy đâm răng mô kàn tì krong bà đá lòi miên lưu xâm lệnh tú chìa bàn tò bàn tòp. Đài lách bà tăng áp bát rò thê ni kêu vinh có bàn bà miên nhạc sốc bì kà đà chà ràn à kì xe ni phong đáy đáy ông bìa vinh yêu ôi miên kà bà nhạc xạ thơ mô ai bình đáy krup krup khía. Dùng tâm rồi bài ca trên đại còn tốt ở các ủy cái nơi lớp bà bòm sập xài sẵn cốm bà nơi đằng tháng. Nơi ngay tìm một phê bà muốn khai thân nụ chân nằm bì bòm một phê bì ní. Miễn ca vi bà hát đòi cầm chú rùi trông trị thống sẽ trở cập bông vi bà hát ủy cái bì cực tức đại xem xe nhìn kìa. Đại bán trai cầm chú rùi dạy chậm ngài chân ngay tạm ở các tạm xa mốt bì dùn hót nâng cập bá. Nâng tâm nâu chỉ miễn tàng dùn hót khám mưu báo kà mi kà xếp phong đài. Bà tốt bây chế bà bón sẽ chạp ôi kèn. Hạ đôi chế bán bánh tùm lẹ cháu khá hỏi của đói. Tại kà bà tốt nơi lượt đấy, nơi ta trao bán kê lưu sâu dàng khăn. Mình miễn rộ bài kà bì kháng rô xì nụ tế. Tại bà tạm lộ xe lên skip bán bà mán. Rô xì nâng bác kà vi bà hà bà đạch khăn. Dốc khai đồ nét nơi thay đất chân nằm ni. Vì miễn cầm lăng này dây thang nơi khnông phai nà ca san tệp hiếp châm nuột đọc bà kà rô bà rô xì. Viết đạch khát trời tài ruộng bánh chố tiàng tật đầy thăm mấy rô bà rô xì phong đáy tử bàn. Nên nông biết về miền cầm lăng lộn Dmitry Peskov bà này dây cao bịt ngày bốt tìm mập hơi bằng bấy khai thân đủ thá. Rô xí xông tràn cháu nơi phai nà ca đọc chấm nốt cho rô bà ôi kèn đã tẹo tốt nâng đọc bàn tiàng bốn. Mình ách miền phai nạc xanh đẹp hiệu xâm rạp ổi kèn đã mừng kết bị cả bất nếp bà cho bọn nít bản tế tại tốt nâng tật đầy rủ xí chứ mùi nâng cả đạp bánh chỗ đồng bọn chùm nguồn 4 chỗ tật nông bà tế rủ xí. Nên nông biết bàn là tỏ thá, phai nạc đã lùm yên kết tài bì phò bà dọc khuôn ánh rồi bà ổi kèn nít nâng mình ách thiên niệm bàn nơi xanh đẹp hiệu nụ tế. Sống rộng lực bàn tay tháp phai nạc tiếng đọc bà cả kháng lớ. Cứ trực bàn đã trình đồng bốn đại rốt tập bà Zelensky ổi kèn cả bị khai vừa chạy cá. Đã tiềm tí ai rồi xí bọc bằng mà hệ trả tác trong đại đàm dục đồng bàn tiếng 4. Rùm miễn đồn nét lưu hắn khờ sân nâng Saporija prom tiếng Crimea. Chập tăng bị đàm sân Crimea mốc. Rồi xí nâng ổi kèn sốt tại bàn hà mốt tiếng sông kháng trong trò chả ná. Bị xe nê rời dạ phê trong cõi ní. Bọn tay lẹ khăn tiềm tí cứ chia trong nơi bỏ sắp tại mùi. Rồi xí đã tránh phai nạc thăm mấy trong cõi bằng ó đâm bây ai dục nhạc sân Crimea nơi ổi kèn. Đã rốt vị thị xa hạng ná đâm bây cạch phát lạc bên chùn ảm bốt bì lốt khăng lệch. Thái này không bắt xâm phía cho mùi tù đồ tù chìa rô xí cao bịt ngày bút tìm một phần bay khai thân nụ cho nàm bì bò một phần bí. Rốt mần rách cao bò rà tê rô xí lô xa ghi là râu, bà miên bà sát thá. Nè chùm nên dô thịa rô xí khăn khăn, sau tại bà này nôn phần lời mối đã bay ạ dô chân nhạc sẵn kriếp bàn chạp rô hát. Phần nụ cứ tha trời tại rốt mê xô bài cạch phát ách cao bên chùn ở vốt bì lô khăn lịch tạc an ủy kèn. Là râu bàn tỏ thá, ủy kèn tổ tuột bàn xà phì vốt rô bàn lô khăn lịch càng tài tràn tới tràn tờ hỏi. Cá đất chân chút bàn thừa lãng tam ra dạc xài phần rụt lưỡng, spiến, nâng phần rung cọp đấy. Cá vi bà hát rô bà rô xí tờ lơ bà phúc hít thà ra chân à xâm quán rô bà ủy kèn bà chà bán. Cứ mần toàn cực kron nụ tế, tái cổ bàn thừa ở miễn ca l tôi bây chì dân nà cổ đói, các bạn này dễ chia xa thì là nạ bạp này hỏi, là râu bàn cọp xâm cổ thá. Lúc kháng lệch bị xe ảm rích nâng tìm lạc cả nạ riêng trong cả đất chuyển chún bà cọp đài vị trí trí vẹn nâng prong bà giáp, thơ vô ai rô xí bị bạn nâng bình châu. Dùng tam ca chuyên đầm nâng đài rốt tà bà Zelensky, bà bọn mì xìl Patriot, nâng trở bàn bình chún tà càn ổi kèn mà đọc bà mùi khai tiệt nụ tế, khá nạ mặt đằng thá, nâng trở đất tà tam phần ngã nụ tế. Tiếc rằng Moscow ông Pivani đã sau mà biết đồng nọ sài chạp rõ hát từ lửa sẵn Crimea nơi Ukraine tại bàn này dây thang nâng bằng cán cầm làng tốt đã bắt chạy vị trí bà giúp bà thảm tiên. Rồi mà trách cả bò rõ tên rủ xí lục sự ghi là râu mà mình bà sạc dạng được chứ nế chứ mối tìm nạng nghĩa xa bò rõ mình rõ ta là râu thà rủ xí trong ai sản nạc nơi Ukraine đọc sài ai bàn lươn tam để ai thua tự bán chứ mối nâng ảnh tế phép lửa ca ca phía chôn sĩ vớt nâng ca sẵn cửa chỉ vật tỉ hiến nơi khăn ông này ní, nơi dây ai sửa đạp tứ cứ thà rủ xí mình trong ai miễn ca sẵn lạc mà nú nâng tỉ hiến cho đoàn bằng thàm tiệt tế nơi khăn ông sẵn kriếm đại khăn ông sầm răng sầm đấy dương cầm phúng chô rùm lửa xa ca mập hiệp ní đã nâng an nhát ở dương thua ca can tàm miên bà sật tập hiếp nơi khăn ông tật đầy ní nếp bê là cốt đó khlấy khả mục. Bà tôi bây chìa là râu bà này dạy thá thì trong Moscow nâng bằng cán cầm làng tốt. Nâng xa mặt tập hiếp bà chạy vị trí nơi Ukraine có đói. Tại con tốt đại bàn cán bàn chlòn các ca vật phần khẳng khẳng ra bà hồ sĩ. Phía chẳng nơi mình toán cho tới chùa mốc nơi lại tế. Đàm bây tục bếp ai Ukraine bông bênh nơi ca tiềm tía ra bà hồ sĩ. Xong rộng lực thá ca tiềm tía ra bà hồ sĩ trong cao nơi sạp bà đà ní. Bà đã ở xa nơi vắt ai Ukraine. Đó tốt bị tật đây xa mò ra phùng bà chạy bán. Đã hồ sĩ cầm phùng cảnh cắp. Chia viên trời con cầm làng hồ sĩ
ីកាបរទេសរុស្ស៊ីកាលពីថ្ងៃអង្គារបានព្រមានអ៊ុយក្រែនជាថ្មីថាទីក្រុងគៀវត្រូវតែគ្មានយោធាដោយគម្រាមកំហែងដល់សកម្មភាពយោធាបន្ថែមទៀតនឹងចោទប្រកាន់ទីក្រុងគៀវនិងលោកខាងលិចថាបានបញ្ឆេះសង្គ្រាមដែលបានចាប់ផ្ដើមដោយការលុកលុយរបស់ទីក្រុងមូស្គូនេះបយងតាមការចេញផ្សាយដោយសារព័ត៌មាន Associate Press នៅថ្ងៃទី28ខែធ្នូឆ្នាំ2022លោកសេហ្គេឡារ៉ូបាននិយាយថាអ៊ុយក្រែនត្រូវតែលុបចោលការគម្រាមកំហែងផ្នែកយោធាណាមួយចំពោះរុស្ស៊ីបើមិនដូច្នេះទេកងទ័ពរុស្ស៊ីនឹងដោះស្រាយបញ្ហានេះដោយផ្ទាល់ការអត្ថាធិប្បាយរបស់លោកក៏បានឆ្លប់បញ្ចាំងការអះអាងដោយគ្មានមូលដ្ឋានច្បាស់លាស់ដោយវិមានក្រំឡង់ថាអ៊ុយក្រែននិងសម្ព័ន្ធមិត្តលោកខាងលិចទទួលខុសត្រូវចំពោះសង្គ្រាមរយៈពេល10ខែដែលត្រូវបានសម្លាប់មនុស្សរាប់ម៉ឺននាក់និងរាប់លាននាក់ផ្លាស់ប្ដូរទីលំនៅរុស្ស៊ីបានចាប់ផ្ដើមសង្គ្រាមកាលពីថ្ងៃទី24កុម្ភៈដោយចោទប្រកាន់ពីការគម្រាមកំហែងដល់សន្តិសុខរបស់ខ្លួននិងផែនការរបស់អង្គការអូតង់ទៅកាន់មាត់ទ្វាររបស់ខ្លួនលោកឡារ៉ូបានបញ្ជាក់ជាថ្មីកាលពីថ្ងៃអង្គារថាលោកខាងលិចកំពុងតែផ្គត់ផ្គង់ធម្មពលដល់សង្គ្រាមនៅអ៊ុយក្រែនដើម្បីធ្វើឲ្យប្រទេសរុស្ស៊ីចុះខ្សោយហើយបាននិយាយថាវាអាស្រ័យទៅលើទីក្រុងគៀវនៅវ៉ាស៊ីនតោនថាតើចំនួននឹងមានរយៈពេលប៉ុន្មានលោកឡារ៉ូបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរដ្ឋថាស្ថាសម្រាប់រយៈពេលនៃចំនួនគឺស្ថិតនៅខាងរបបក្រុងគៀវនិងវ៉ាស៊ីនតោនដែលឈរនៅពីក្រោយខ្នងរបស់វាពួកគេអាចនឹងបញ្ឈប់ការតស៊ូដោយមិនដឹងខ្លួននៅពេលណាមួយនៅក្នុងប្រតិកម្មជាក់ស្ដែងទីប្រឹក្សាប្រធាននាយកប្រដ័យអ៊ុយក្រែនលោកមីខាឡូបូដូយ៉ាកបាននិយាយថារុស្ស៊ីត្រូវតែប្រឈមមុខនឹងការពិតលោកក៏បញ្ជាក់ផងដែរថាទាំងការចល័តសរុបរកការផ្លៃស្លន់ស្លោក្នុងការស្វែងរកក្របរំសេវឬកិច្ចសន្យាសម្ងាត់ជាមួយអ៊ីរ៉ង់ហើយការគម្រាមកំហែងរបស់លោកឡារ៉ូអ៊ុយក្រែននឹងដកកងទ័ពសហព័ន្ធរុស្ស៊ីដល់ទីបញ្ចប់បណ្ដេញពួកឈ្លានពានចេញពីទឹកដីដែលកាន់កាប់ទាំងអស់ទោះបីជាយ៉ាងណារដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានព្រមានថាការគ្រប់គ្រងរបស់លោកខាងលិចបន្ថែមទៀតសម្រាប់អ៊ុយក្រែនអាចនឹងនាំឲ្យមានការប្រឈមមុខដាក់គ្នាដែរផ្ទាល់លោកបានសង្កត់ធ្ងន់ថាយើងបន្តព្រមានដល់ស្ត្រីរបស់យើងដែលនៅលោកខាងលិចអំពីគ្រោះថ្នាក់នៃដំណើររបស់ពួកគេក្នុងការបង្កើនវិបត្តិអ៊ុយក្រែនដែលបន្ថែមថាហានិភ័យនៃស្ថានភាពអាចវិលចេញពីការគ្រប់គ្រងនៅតែមានកម្រិតខ្ពស់ម្យ៉ាងវិញទៀតលោកឡារ៉ូបាននិយាយថាគោលដៅជាយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្ត NATO គឺដើម្បីដណ្ដើមបានជ័យជំនះលើប្រទេសរុស្ស៊ីនៅលើសមរភូមិដើម្បីធ្វើឲ្យប្រទេសរបស់យើងចុះខ្សោយឬបំផ្លាញប្រទេសរបស់យើងដោយឡែកនៅថ្ងៃមុននោះរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកឌីមេទ្រីគូលេបាបានប្រាប់សារព័ត៌មាន Associated Press នៅក្នុងបទសម្ភាសន៍មួយថារដ្ឋាភិបាលរបស់លោកចង់ឲ្យមានកិច្ចប្រជុំកពូលមួយដើម្បីបញ្ចប់សង្គ្រាមប៉ុន្តែលោកមិនដឹងថារុស្ស៊ីនឹងចូលរួមនោះទេជាមួយគ្នានេះសេចក្តីថ្លែងការណ៍ទាំងពីរនេះគឺបានបង្ហាញពីភាពស្មុគស្មាញនិងលំបាកនៃការប៉ុនប៉ងណាមួយដើម្បីបញ្ចប់សង្គ្រាមកន្លងមកអ៊ុយក្រែនបាននិយាយថាខ្លួននឹងមិនចរចាជាមួយរុស្ស៊ីមិនពេលមានការដកកងទ័ពរបស់ទីក្រុងមូស្គូទាំងស្រុងនោះទេខណៈដែលទីក្រុងមូស្គូទទូចឲ្យមានការបង្កើនកម្លាំងយោធារបស់ខ្លួនទន្ទឹមនឹងនេះការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លាក៏បន្តកាលពីថ្ងៃអង្គារនៅក្នុងតំបន់ Donetsk និង Luhansk ដែលទាមទារដោយរុស្ស៊ីដែលថ្មីៗនេះបានខ្លាចទៅជាកម្លាំងនៃការប៉ះទង្គិចគ្នាខ្លាំងបំផុតគូបញ្ជាក់ថាចាប់តាំងពីការពន្លឿនដំបងរបស់ខ្លួនពេលចាប់ផ្ដើមសង្គ្រាមកាលពី10ខែមុនប្រទេសរុស្ស៊ីបានទទួលជោគជ័យតែបន្តិចបន្តួចតែប៉ុណ្ណោះដោយបានបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែនចំនួនវិញហើយបណ្ដាលឲ្យមនុស្សរាប់លានអ្នកគ្មានអគ្គិសនីកម្ដៅនិងទឹកក្តៅនៅក្នុងអំឡុងពេលរដូវរងានេះផងដែរគឺមានរបាយការណ៍ឬក៏សេចក្តីរាយការណ៍អំពីសារព័ត៌មានពីលោកខាងលិចក៏ដូចជាសារព័ត៌មានរបស់រុស្ស៊ីបានលើកអំពីបញ្ហានៃសង្គ្រាមនេះរៀងខ្លួនក៏ប៉ុន្តែអ្វីដែលជាបញ្ហាដែលយើងសរុបព្រឹត្តិការណ៍នេះវិញថាតើសង្គ្រាមមួយនេះនឹងកំពុងតែឈានទៅដល់កម្រិតណាហើយឥឡូវនេះបើយើងសង្កេតមើលព្រឹត្តិការណ៍សំខាន់ពាក់ព័ន្ធជាមួយនឹងសេចក្តីរាយការណ៍របស់សារព័ត៌មានមួយចំនួននៅលោកខាងលិចបានលើកឡើងថាលោកប្រធានាធិបតី Zelensky កំពុងតែចង់មានគំនិតធ្វើការចរចាដោយប្រើប្រាស់រូបមន្តមួយហើយនៅក្នុងពេលថ្មីៗនេះគេក៏ឃើញមានសេចក្តីលើកឡើងពីបទសភារបស់លោក Vladimir Putin ក៏បានចង់ឲ្យមានការចរចាដើម្បីស្វែងរកសន្តិភាពផងដែរទោះបីជានៅក្នុងពេលថ្មីៗនេះប្រទេសរុស្ស៊ីឬកងទ័ពរុស្ស៊ីបានប្រើប្រាស់នៅការបាញ់ជញ្ជ្រុំមីស៊ីលកាន់តែបង្កើនខ្លាំងឡើងដែលគេគិតថាវាជាអ្វីដែលជាពុតត្បុតមួយរបស់ប្រទេសរុស្ស៊ីនៅក្នុងការវាយផងចរចាផងប៉ុន្តែឥឡូវនេះយើងមកមើលអំពីស្ថានភាពមួយមួយរបស់មេដឹកនាំទាំងពីរនេះថាតើបានធ្វើអ្វីខ្លះហើយនឹងមានការមានប្រសាសន៍បែបណាខ្លះពាក់ព័ន្ធជាមួយនឹងការចង់បញ្ចប់សង្គ្រាមឥឡូវនេះយើងពិនិត្យមើលអំពីបញ្ហានៃការលើកឡើងរបស់លោកប្រធានាធិបតីប្រទេសអ៊ុយក្រែន Zelensky សិននៅកាលពីថ្ងៃច័ន្ទម្សិលមិញនេះគាត់
ban lược lang đòi miền ca đọt song sầm đây đại toàn là bao xa bờ để miền thông thông một chấm nút tha lục Zelensky ban thưa tầm nẹt tầm nong tam tu được sập đại toàn từ nâng lục anh dụ rộng mình trai này bớt anh đĩa Narendra Modi đại lục bạch bòn ấy cứ chia bớt thiên này bớt chi mà phây miền này tha bớt cái bông áp vọt miền này tha cọt miền ất pol sầm rập ការលើកឡើងអំពីបញ្ហាប្រទេសឬក៏សង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីនេះអញ្ចឹងហើយបានជាលោក Zelensky ដែលធ្លាប់បានគេលើកឡើងថាมันមានការលើកឡើងដើម្បីធ្វើការចរចាជាមួយនឹងលោក Vladimir Putin នោះការពិតទៅលោកមិនមែនมันមានការចរចាទេប៉ុន្តែលោកចង់បានការចរចាមួយមានរូបមន្តច្បាស់លាស់ហើយមានអ្នកដែលស្ថិតនៅក្នុងអាជ្ញាកណ្ដាលដែលក្នុងនោះអ្វីដែលលោក Zelensky មើលឃើញថាស័ក្តិសមនៅក្នុងការធ្វើជាមេដើកឬក៏បង្កើតជាគណៈកម្មការមួយដើម្បីបង្រួបបង្រួមឬក៏បង្កើតនៅរូបមន្តមួយដើម្បីយកកញ្ចប់នៃលក្ខខណ្ឌ10ចំណុចរបស់លោក Zelensky ដើម្បីទៅធ្វើការចរចាប្រកបទៅដោយសន្តិភាពយុត្តិធម៌ផងដែរនេះគឺជាអ្វីដែលលោក Zelensky បានលើកឡើងថាគាត់បានតាក់ទងនិយាយតាមទូរស័ព្ទដោយផ្ទាល់ជាមួយនឹងលោក Tramodi ហើយតាមលទ្ធផលគឺគេមិនទាន់អាចបញ្ជាក់បានថាតើការជជែកគ្នាអស់រយៈពេលយ៉ាងយូរនៅក្នុងតាមប្រព័ន្ធទូរស័ព្ទនេះក្រៅអំពីដែលលោក Zelensky លើកឡើងថានឹងយកលក្ខខណ្ឌ10ចំណុចដើម្បីធ្វើយ៉ាងណាឲ្យលោកនាយករដ្ឋមន្ត្រីនៃប្រទេសឥណ្ឌានឹងចាត់ចែងដើម្បីចូលរួមនៅក្នុងរូបមន្តនៅក្នុងការដោះស្រាយឲ្យស្រមឲ្យសមស្របតាមដែលអាចធ្វើទៅបានហើយនឹងតាមលទ្ធភាពធ្វើយ៉ាងណាឲ្យអ៊ុយក្រែននឹងទទួលបាននៅឯករាជ្យភាពរបស់ខ្លួនទទួលបាននៅយុត្តិធម៌ទទួលបាននៅសន្តិភាពដែលមានលក្ខណៈយូរអង្វែងផងដែរហើយនៅក្នុងចំណុច10ចំណុចនោះគឺសារព័ត៌មានជាច្រើនធ្លាប់បានលើករួចមកហើយគឺហាក់ដូចជាមានស្ថានភាពមួយតឹងតែងដែលធ្វើឲ្យប្រទេសរុស្ស៊ីហាក់ដូចជាលំបាកក្នុងការទទួលយកផងដែរដូចជាយើងអាចលើកទ្រុះទ្រុះដូចជាចំណុចខ្លះដែលលើកឡើងថាមុននឹងធ្វើការចរចាណាទី1គឺត្រូវឲ្យប្រទេសរុស្ស៊ីដកកម្លាំងកងទ័ពចេញទៅអត់លក្ខណ្ឌចេញពីទឹកដីនៃប្រទេសអ៊ុយក្រែនហើយប្រគល់នៅខេត្តឬក៏រដ្ឋមួយចំនួនដែលប្រទេសរុស្ស៊ីយកទៅគ្រប់គ្រងដោយខុសច្បាប់ហើយមួយទៀតគឺត្រូវធ្វើការកំណត់អំពីទោសកំហុសដែលអ្នកដល់អ្នកដែលបំផ្លាញទៅដល់ទឹកដីឬក៏រចនាសម្ព័ន្ធឬក៏ជីវិតរបស់មនុស្សនៅក្នុងសង្គ្រាមនេះពីសំណាក់ពួកមេដឹកនាំនៃប្រទេសរុស្ស៊ីនេះគឺសុទ្ធតែជាបញ្ហាដែលស្ថិតនៅក្នុងលក្ខខណ្ឌ10ចំណុចដែលគាត់ធ្លាប់បានលើកឡើងជារឿយរឿយហើយនៅក្នុងនោះដែរក៏សូមទាមទារឲ្យមានសំណងដើម្បីកសាងប្រទេសនៃប្រទេសអ៊ុយក្រែនដែលត្រូវបានបំផ្លាញនឹងការឈ្លានពានទៅដោយប្រទេសរុស្ស៊ីនេះគឺសុទ្ធតែជាចំណុចនៃលក្ខខណ្ឌត្រួសត្រាសដែលធ្វើឲ្យប្រទេសរុស្ស៊ីធ្លាប់បានលើកម្ដងរួចមកហើយហើយគេដូចជាមិនទាន់ត្រូវរើគ្នានៅឡើយអញ្ចឹងហើយបានជាលោក Zelensky មិនចង់និយាយអំពីបញ្ហានេះជាមួយនឹងលោក Vladimir Putin ចង់រកអ្នកដែលមានទឹកមាត់ប្រៃដូចជាប្រទេសឥណ្ឌាជាដើមគេពិនិត្យមើលឃើញថាតើហេតុអ្វីបានជាលោក Zelensky បានសម្លឹងឃើញលោក Tramodi ដែលជាប្រទេសមហាអំណាចមួយដើម្បីចូលរួមជួយបង្កើតនៅរូបមន្តហើយធ្វើការ lobby ជាមួយនឹងប្រទេសG20 ដែលជាប្រទេសដែលមានឥទ្ធិពលទៅលើផ្នែកសេដ្ឋកិច្ចនិងជាប្រទេសអ្នកមានដើម្បីបង្កើតធ្វើយ៉ាងណាដើម្បីបញ្ចប់សង្គ្រាមនេះឲ្យបានហើយនេះក៏សុទ្ធតែជាចំណុចសំខាន់ផងដែរដែលលោក Tramodi ធ្លាប់តែងតែលើកឡើងហើយថាវាជាអ្វីដែលលោក Tramodi ឬក៏ប្រទេសមហាអំណាចមួយដើម្បីចូលរួមជួយបង្កើតនៅរូបមន្តហើយធ្វើការ lobby ជាមួយនឹងប្រទេសG20 ដែលជាប្រទេសដែលមានឥទ្ធិពលទៅលើផ្នែកសេដ្ឋកិច្ចនិងជាប្រទេសអ្នកមានដើម្បីបង្កើតធ្វើយ៉ាងណាដើម្បីបញ្ចប់សង្គ្រាមនេះឲ្យបានហើយនេះក៏សុទ្ធតែជាចំណុចសំខាន់ផងដែរដែលលោក Tramodi ធ្លាប់តែងតែលើកឡើងហើយថា